សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ4ជាបន្តគ្រានោះមានស្ត្រី2នាក់ដែលគប់គងជាភរិយារបស់ព្រះរតនបាលបានចូលមកចាប់ជើងទាំង2របស់ព្រះធរៈម្នាក់ម្ខាងហើយនិយាយថាបបិទ្ធលោកម្ចាស់ពួកនាងអក្សរល្អស្អាតដូចម្ដេចទៅដែលធ្វើឲ្យលោកម្ចាស់បួសចោលខ្ញុំយ៉ាងនេះព្រះធរៈតបថាណែបងអូនស្រីអាត្មាមិនបានបួសព្រោះនាងទេពអសរទេស្រីទាំងពីរនាក់នោះកាលឮព្រះធរៈហៅថាបងអូនស្រីដូច្នេះក៏ដួលសន្លប់ក្នុងទីនោះព្រះរតបាលពោលនឹងញោមថាញោមកុំធ្វើអាត្មាលំបាកឡើយចូលប្រគេនចង្ហាន់បិណ្ឌបាតមកដល់អាត្មាចុះលោកសិទ្ធិបានរៀបចំអាហារដ៏ប្រណិតច្រើនយ៉ាងប្រគេនដល់ព្រះធរៈហើយនិយាយថាណែរតបាលចូលកូនឆានចង្ហាន់ចុះលំដាប់នោះព្រះរតបាលក៏មានអាយុឆានរួចលៀងដៃហើយឈោសំដែងទៀតថាទាំងឡាយនេះថាញោមចូលមើលនៅអត្តធិបដែលសង្ខារធ្វើឲ្យវិចិត្រហើយជាទីប្រជុំនៃតំបាយគុំឡើងឲ្យឆ្អឹង300កំណាត់ក្តៅរលរៀលដែលជន់ច្រើនគ្នាតែត្រូវការជាកាយមិនទៀងទាត់ស្ថិតស្ថេរឡើយញោមចូលមើលរូបដែលសង្ខារវិចិត្រហើយប្រកបដោយគុណដុលមនីដែលរូបរិទ្ធហើយដែលឆ្អឹងនឹងស្បែកល្អដោយសារតែសម្ពុទ្ធជើងទាំងឡាយវិចិត្រហើយដោយទឹកលក្ខមុខមាត់លៀបហើយដោយគ្រឿងលម្អិតអាចឲ្យមនុស្សពៀលពុវិញបានតែមិនអាចបំភាន់ដល់អ្នកស្វែងរកត្រូវគឺព្រះនិព្វានបានឡើយសក់ទាំងឡាយដែលវិចិត្រហើយឲ្យមានសន្តានដូចជាក្រឡាចត្រង់ភ្នែកទាំងឡាយលៀបហើយដោយឆ្នាំសម្រាប់បន្តក់សូមឲ្យបុគ្គលពៀលភ័ន្តធាងបានតែមិនអាចបំភាន់អ្នកស្វែងរកត្រូវបានឡើយកាយស្អុយដែលប្រដាប់ហើយដូចជាបំពង់ឆ្នាំដាក់ភ្នែកយ៉ាងថ្មីដល់វិចិត្រអាចបំភាន់បុគ្គលពៀលបានតែមិនអាចបំភាន់អ្នកស្វែងរកត្រូវបានឡើយព្រានមរឹកដាក់នៅបង្កាត់ជាអន្ទាក់តែមរឹកមិនជាប់បង្កាត់កាលបើព្រានអ្នកចងមរឹកកំពុងកន្ទក់កន្ទិញអាត្មាបរិភោគបន្លែរីហើយត្រឡប់ទៅវិញកាលបើព្រះរតបាលធេរឈោពលគាថាដូច្នេះហើយទើបនិមន្តទៅកាន់ឧទ្ធានឈ្មោះមគិជារៈរបស់ព្រះបាទតរុបលោកចូលទៅដល់ហើយក៏អង្គុយសម្រាកនៅក្នុងវេលាថ្ងៃក្បែរគល់ឈើមួយដើមគ្រានោះព្រះរាជាក៏រំត្រាស់ហៅឧទ្ធានបាលឈ្មោះមគិវៈថាមនាលមគិវៈឯងចូលរៀបចំឧទ្ធានភូមិឈ្មោះមគិជារៈយើងនឹងទៅមើលទីដ៏សប្បាយឧទ្ធានបាលឈ្មោះមគិវៈទទួលព្រះរាជអង្ការព្រះបាទក៏រំរិទ្ធថាព្រះករណាខ្លាំងពិសេសរួចហើយក៏រៀបចំឧទ្ធានមគិជារៈបានឃើញព្រះរតបាលដ៏មានអាយុកំពុងពុះសម្រាកក្នុងវេលាថ្ងៃក្បែរគល់ឈើមួយដើមលោកឃើញហើយក៏ចូលទៅគាល់ព្រះបាទក៏រំលោកចូលទៅដល់ហើយក្រាបបង្គំទូលយ៉ាងនេះថាបបិទ្ធព្រះសម្មតិទេឧទ្ធានមគិជារៈរបស់ព្រះអង្គស្អាតបាត់ហើយប៉ុន្តែក្នុងទីនោះមានកុលបុត្រឈ្មោះរតបាលជាកូនរបស់ត្រកូលដ៏ប្រសើរក្នុងថលកោតិតនិគមនេះឯងដែលព្រះអង្គតែងទ្រង់សរសើរដល់រឿយៗនោះឥឡូវនេះលោកគង់សម្រាកក្នុងវេលាថ្ងៃក្បែរគល់ឈើមួយដើមព្រះបាទក៏រូបត្រាស់ថាមនាលមគិវៈសម្លាញ់ណាហើយចុះដំណើរទៅលេងទីឧទ្ធានថ្ងៃនេះឥឡូវនេះចូលឈប់សិនចុះទើបនឹងទៅអង្គុយជិតព្រះរតបាលដ៏ចម្រើននោះវិញទើបព្រះបាទក៏រូបត្រាស់ថាចូលអ្នកទាំងឡាយចំណាយខតិនិច្ចពុជនិយាហាដែលបានតតែងហើយទាំងអស់នោះហើយព្រះអង្គឲ្យទឹមជាតិដ៏ល្អទឹមជាតិដ៏ល្អឡើងកាន់ជាតិល្អ
បោះចេញពីថលកោធិតនិគមដោយជាល្អល្អដោយអនុភាពនៃស្ដេចជាធំដើម្បីទ្រង់ទតព្រះរដ្ឋបាលមានអាយុទីដែលយានទៅបានត្រឹមណាក៏ទ្រង់យាងទៅដល់យានត្រឹមនោះហើយទ្រង់ចុះពីយានយាងដល់ព្រះបាទទទេដោយបរិស័ទអើងកងចូលសម្ដេចទៅរកព្រះរដ្ឋបាលមានអាយុលោកចូលទៅដល់ហើយក៏ទ្រង់រាក់ទាក់ជាមួយនឹងព្រះរដ្ឋបាលមានអាយុលោកបញ្ចប់ពាក្យដែលគួររាក់ទាក់និងពាក្យដែលគួររលឹកហើយទើបឈរក្នុងទីដ៏សំគួរលោកព្រះបាទក៏រំទ្រង់ស្ថិតនៅក្នុងទីដ៏សំគួរហើយទ្រង់មានបរិយអង្ការនិងព្រះរដ្ឋបាលមានអាយុយ៉ាងនេះថាព្រះរដ្ឋបាលដ៏ចម្រើននិមន្តគង់លើកម្រាលការនេះចុះព្រះរដ្ឋបាលស្វែងប្រពតថាណាហើយមហារាជសូមព្រះអង្គទ្រង់គង់ចុះអាស្មាធិបអង្គុយលើអាសនៈជារបស់ខ្លួនហើយព្រះបាទក៏រំក៏ទ្រង់គង់លើអាសនៈដែលត្រាស្វែងហើយលោកព្រះបាទក៏រំទ្រង់គង់សុខហើយក៏មានបរិយអង្ការនេះនឹងព្រះរដ្ឋបាលមានអាយុថាបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសេចក្តីសាបសូន្យពុនយ៉ាងនេះដែលពួកមនុស្សខ្លះក្នុងលោកនេះជួបប្រទះហើយតែកោសក់ពុកមាត់ពុកចង្ការស្លៀកដណ្ដប់សម្ពុតកាសាវយៈចេញចាក់ទះចូលទៅកាន់ភ្នួសេចក្តីសាបសូន្យពុនយ៉ាងតើដោយម្ដេចគឺសេចក្តីសាបសូន្យព្រោះជារាមួយសេចក្តីសាបសូន្យព្រោះជាទីមួយសេចក្តីសាបសូន្យព្រោះភពកៈមួយសេចក្តីសាបសូន្យព្រោះញាតមួយបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសេចក្តីសាបសូន្យព្រោះជារាតើដោយម្ដេចបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនមនុស្សពួកខ្លះក្នុងលោកនេះជាមនុស្សជរាចម្រើនហើយដោយវ័យមានអាយុច្រើនដល់នៅសេចក្តីថមថយដោយលំដាប់មនុស្សនោះពិចារណាឃើញច្បាស់ថាឥឡូវនេះអាត្មាអញក្រុមគ្រាចម្រើនដោយវ័យចាស់មានអាយុច្រើនដល់នៅសេចក្តីថមថយដោយលំដាប់អាត្មាអញមិនងាយនឹងធ្វើឲ្យបានភោគៈដែលមិនទាន់បានផងមិនអាចនឹងធ្វើភោគៈដែលរកបានហើយឲ្យចម្រើនឡើងផងបាទដូច្នោះគួរតែអាត្មាអញតសក់ពុកមាត់ពុកចង្ការស្លៀកដណ្ដប់សម្ពោធកាសាយៈចេញចាក់ផ្ទះទឹកបួសមនុស្សនោះជួបប្រទះសេចក្តីថាផ្សូនព្រោះជារៀននោះហើយទើបបានតសក់ពុកមាត់ពុកចង្ការស្លៀកដណ្ដប់សម្ពោធកាសាយៈចេញចាក់ផ្ទះទឹកបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើននេះហៅថាសេចក្តីថាផ្សូនព្រោះជារៀនដូចយ៉ាងរដ្ឋបាលដ៏ចម្រើនឥឡូវនេះនៅគ្មានកំឡោះមានសក់ខ្មៅរលើបកំពុងប្រកបដោយវិញដោយចម្រើនដែលជាបឋមអវ័យព្រះរដ្ឋបាលដ៏ចម្រើនមិនឈ្មោះថាមានសេចក្តីសាបសូន្យព្រោះជារានោះទេព្រះរដ្ឋបាលដ៏ចម្រើនតើលោកម្ចាស់ដឹងដូចម្ដេចឃើញដូចម្ដេចឮដូចម្ដេចបានជាលោកម្ចាស់ចេញចាក់ផ្ទះទៅបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសេចក្តីសាបសូន្យព្រោះជាទីតើដូចម្ដេចបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនមនុស្សខ្លះក្នុងលោកនេះជាអ្នកមានអពៀនដល់នៅសេចក្តីទុក្ខឈឺធ្ងន់មនុស្សនោះពិចារណាឃើញច្បាស់ថាឥឡូវនេះអាត្មាអញមានអពៀនដល់នៅសេចក្តីទុក្ខឈឺធ្ងន់ថែមទាំងអាត្មាអញមិនងាយនឹងធ្វើភោគៈដែលមិនទាន់បានឲ្យបានផងមិនអាចនឹងធ្វើភោគៈដែលបានហើយឲ្យបានចម្រើនឡើងផងបើដូច្នោះគួរតែអាត្មាអញកោសក់ពុកមាត់ពុកចង្ការស្លៀកដណ្ដប់សម្ពុតកាសយៈចេញចាក់ផ្ទះទៅបួសមនុស្សនោះជួបប្រទះនៅសេចក្តីសាបសូន្យព្រោះជាទីនោះហើយទើបចេញចាក់ផ្ទះទៅបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើននេះហៅថាសេចក្តីសាបសូន្យព្រោះជាទីចំណែកខាងព្រះរដ្ឋបាលដ៏ចម្រើនឥឡូវនេះគ្មានអពៀនឥតទុកប្រកបដោយកិហនៃធាតគឺកម្មចិត្តដែលជួធាតកំពុងឲ្យផលស្មើគឺមិនត្រជាក់ពេកមិនក្រៅពេកព្រះរដ្ឋបាលដ៏ចម្រើនមិនមានសេចក្តីសាបសូន្យព្រោះជាទីនោះទេព
្រះរដ្ឋបាលដ៏ចម្រើនតើលោកម្ចាស់ដឹងដោយម្ដេចឃើញដោយម្ដេចឬដោយម្ដេចបានជាលោកម្ចាស់ចេញចាក់ផ្ទះទៅបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសេចក្ដីសាសូនព្រះភូកៈតើដោយម្ដេចបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនក្នុងលោកនេះជាមនុស្សស្ដុកស្ដំមានទ្រព្យច្រើនមានភូកៈច្រើនតែភូកៈទាំងអស់របស់អ្នកនោះក៏ដល់នៅការអស់រលីងទៅដោយលំដាប់អ្នកនោះពិចារណាឃើញថាអាត្មាអញធ្លាប់ជាអ្នកស្ដុកស្ដំមានទ្រព្យច្រើនមានភូកៈច្រើនមកពីមុនហើយតែភូកៈទាំងនោះរបស់អាត្មាអញនោះបានដល់នៅការអស់រលីងទៅដោយលំដាប់ហើយថែមទាំងអាត្មាអញមិនអាចនឹងធ្វើភូកៈដែលមិនទាន់បានឲ្យបានដោយងាយផងមិនអាចនឹងធ្វើភូកៈដែលបានហើយឲ្យចម្រើនឡើងបានផងបើដូច្នោះគួរតែអាត្មាអញទៅបួសអ្នកនោះជួបប្រទះនៅសេចក្តីសាបសូន្យព្រោះភុគៈនោះហើយក៏កោសក់ពួកមាត់ពួកចង្ការស្លៀកដណ្ដប់សម្ពុតកាសាជ្ជៈចេញចាក់ផ្ទះទៅបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើននេះហៅថាសេចក្តីសាបសូន្យព្រោះភុគៈចំណាយព្រះរដ្ឋបាលវិញជាកូនអ្នកមានត្រកូលដ៏ប្រសើរក្នុងថលកោចិត្តនិគមនេះឯងព្រះរដ្ឋបាលដ៏ចម្រើនមិនឈ្មោះថាមានសេចក្តីសាបសូន្យព្រោះភុគៈទេព្រះរដ្ឋបាលដ៏ចម្រើនតើលោកម្ចាស់ដឹងដូចម្ដេចឃើញដូចម្ដេចឬដូចម្ដេចបានជាលោកម្ចាស់ចេញចាក់ផ្ទះទៅបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសេចក្តីសាបសូន្យព្រោះញាតិដូចម្ដេចបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនមនុស្សខ្លះក្នុងលោកនេះមានពួកមិត្តអាមាត្យញាតិសាលោហិតច្រើនជនជាញាតិទាំងនោះរបស់អ្នកនោះក៏ដល់នៅសេចក្តីប្រត់ប្រាស់ទៅដល់លំដាប់អ្នកនោះពិចារណាឃើញច្បាស់ថាពីដើមអាត្មាអញមានពួកមិត្តអាមាត្យញាតិសាលោហិតច្រើនតែពួកជនជាញាតិទាំងនោះរបស់អាត្មាអញនោះក៏ដល់នៅសេចក្តីប្រត់ប្រាស់ទៅដល់លំដាប់ថែមទាំងអាត្មាអញមិនងាយនឹងធ្វើមិត្តអាមាត្យញាតិសាលោហិតដែលមិនទាន់បានឲ្យបានផងមិនអាចនឹងធ្វើមិត្តអាមាត្យញាតិសាលោហិតដែលបានហើយឲ្យចម្រើនឡើងបានផងបើដូច្នោះគួរតែអាត្មាអញទៅបួសអ្នកនោះជួបប្រទះសេចក្តីសាបសូន្យនោះក៏កោសក់ពុកមាត់ពុកចង្ការស្លៀកដណ្ដប់សំពត់កាសាយៈចេញចាក់ផ្ទះទៅបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើននេះហៅថាសេចក្តីសាបសូន្យព្រោះញាតិចំណែកលោកវិញមានពួកមិត្តនិងអាមាត្យញាតិសាលោហិតច្រើនក្នុងថលកោចិត្តនិគមនេះឯងព្រះរដ្ឋបាលដ៏ចម្រើនមិនឈ្មោះថាមានសេចក្តីសាបសូន្យព្រោះញាតិទេបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនតើលោកម្ចាស់ដឹងដូចម្ដេចឃើញដូចម្ដេចឬដូចម្ដេចបានជាលោកម្ចាស់ចេញចាក់ផ្ទះទៅបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសេចក្តីសាបសូន្យទាំង4យ៉ាងនេះជាហេតុឲ្យមនុស្សក្នុងលោកនេះដែលជួបប្រទះហើយតែងតែកោសក់ពុកមាត់ពុកចង្ការស្លៀកដណ្ដប់សម្ពុតកាសាយៈចេញទៅបួសព្រះរដ្ឋបាលដ៏ចម្រើនមិនមានសេចក្តីសាបសូន្យទាំងនោះទេបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនតែលោកម្ចាស់ដឹងដូចម្ដេចឃើញដូចម្ដេចឬដូចម្ដេចបានជាលោកម្ចាស់ចេញចាក់ផ្ទះទៅបួសព្រះរដ្ឋបាលស្វែងប្រពតថាបបិទ្ធមហារីមានធម្មទេស4ប្រការដែលព្រះមានព្រះភិក្ខុជាអរហន្តសមាសពុទ្ធអង្គនោះទ្រង់ជាច្បាស់ឃើញច្បាស់ទ្រង់សម្ដែងហើយដែលអាត្មាភាពបានដឹងផងឃើញផងឬហើយផងទើបចេញចាក់ផ្ទះទៅបួសធម្មទេស4យ៉ាងតើដូចម្ដេចបបិទ្ធមហារាជធម្មទេសទី1ព្រះសម្ពុទ្ធព្រះអង្គនោះទ្រង់ជាច្បាស់ឃើញច្បាស់ទ្រង់សម្ដែងហើយថាសត្វលោកមិនទៀងតែត្រូវជរាងាំចូលទៅរកមរណៈដូច្នេះដែលអាត្មាភាពបានដឹងផងឃើញផងឬផងហើយចេញចាក់ផ្ទះទៅបួស
បពិតមហារាជធម្មទេសទី2ព្រះលោកនាថអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ទ្រង់សម្ដែងហើយថាសត្វលោកមិនមានគ្រឿងការពារមិនមានទីពឹងឡើយដូច្នេះដែលអាត្មភាពបានដឹងហើយឃើញផងឬផងហើយចេញចាក់ផ្ទះទៅបួសបពិតមហារាជធម្មទេសទី3ព្រះមានព្រះភិយអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ទ្រង់សម្ដែងហើយថាសត្វលោកសុទ្ធតែមិនមានអ្វីជារបស់ខ្លួនត្រូវតែលះបង់របស់ទាំងពួងដូច្នេះដែលអាត្មភាពបានដឹងផងឃើញផងឬផងហើយចេញចាកផ្ទះទៅបួសបពិតមហារាជធម្មទេសទី4ព្រះមានព្រះភិយព្រះអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ទ្រង់សម្ដែងហើយថាសត្វលោកមានតែសេចក្តីខ្វះខាតមិនចេះឆ្អែតសុទ្ធតែជាខ្ញុំនៃតណ្ហាដូច្នេះដែលអាត្មភាពបានដឹងផងឃើញផងឬផងហើយចេញចាក់ទៀតទៅបួសបពិតមហារាជធម្មទេសទាំង4យ៉ាងនេះឯងដែលព្រះសក្យមុនីជាអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ទ្រង់សម្ដែងហើយជាធម៌ដែលអាត្មភាពបានដឹងបានឃើញបានស្ដាប់ហើយចេញចាក់ទៀតទៅកាន់ខ្លួនព្រះបាទក៏រូបត្រាស់សួរថាព្រះរដ្ឋបាលដ៏ចម្រើនសម្ដែងថាសត្វលោកមិនទៀងត្រូវជារៀនរំជួលទៅរកមរណៈបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសេចក្តីនិធិសិទ្ធិនេះតើត្រូវជួលដោយប្រកាសដូចម្តេចថ្វាយព្រះពរមហារាជការដែលមហាបបិទ្ធមានព្រះជន្មជួលក្នុងរយៈ20ឆ្នាំផងគ្រប់20ឆ្នាំហើយផងបានស្ទាត់ខាងវិជាដំរីផងស្ទាត់ខាងវិជាសេះផងស្ទាត់ខាងវិជារត់ផងស្ទាត់ខាងវិជាធ្នូផងស្ទាត់ខាងវិជាដងដៅផងបរិបូរដោយកម្លាំងព្រះអរូផ្លូវបរិបូរដោយកម្លាំងព្រះពាហុដើមដៃអង្គអាចចូលសង្គ្រាមបានតើព្រះអង្គសម្គាល់សេចក្តីក្នុងពេលនោះថាដូចម្តេចបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនការដែលខ្ញុំមានអាយុចូលក្នុងរយៈ20ឆ្នាំផងគ្រប់20ឆ្នាំហើយផងបានស្ទាត់ខាងវិជាដំរីស្ទាត់ខាងវិជាសេះផងស្ទាត់ខាងវិជារត់ផងស្ទាត់ខាងវិជាធ្នូផងស្ទាត់ខាងវិជាដងដៅផងមានកម្លាំងផ្លូវមានកម្លាំងដៃអង្គអាចចុះសង្គ្រាមបានបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនប៉ុន្តែខ្ញុំសម្គាល់ហាក់ដូចជាអ្នកមានឫទ្ធិមិនសម្គាល់ឃើញអ្នកណាថាស្មើដល់កម្លាំងរបស់ខ្លួនបានមហាបបិទ្ធព្រះអង្គសម្គាល់សេចក្តីនោះដូចប្តីឥឡូវនេះព្រះអង្គបរិបូរដោយកម្លាំងព្រះអរូបរិបូរដោយកម្លាំងព្រះពាហុអង្គអាចចូលសង្គ្រាមបានដោយការទីដើមយ៉ាងនោះដែរឬបបិទ្ធព្រះរដ្ឋបាលដោយចម្រើនហេតុនោះមិនដូច្នេះទេឥឡូវនេះខ្ញុំជរាហើយចម្រើនដោយវេជ្ជាមានអាយុច្រើនដល់នៅសេចក្តីធំធាត់ដោយលំដាប់វ័យខ្ញុំដល់80ឆ្នាំប្លាយហើយបបិទ្ធព្រះរដ្ឋបាលដោយចម្រើនជួនកាលខ្ញុំគិតថានឹងជន់ត្រង់នេះខ្ញុំត្រឡប់ជាជន់កន្លែងឯទីពេញបបិទ្ធមហារាជពាក្យថាសត្វលោកមិនទៀងតែងត្រូវជរានាំជួលទៅរកមរណៈនេះឯងដែលព្រះមានប្រតិជាអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់ជ្រាបទ្រង់ឃើញទ្រង់ត្រាស់សម្ដែងដល់ហេតុនោះដែលអាត្មាភាពបានដឹងបានឃើញបានឮហើយចេញចាក់ទៀតទៅបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនអស្ចារ្យណាស់បបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនហេតុដែលមិនធ្លាប់កើតស្រាប់តែកើតបានពាក្យថាសត្វលោកមិនទៀងតែងត្រូវជរានាំចូលទៅរកមរណៈដែលព្រះមានព្រះភិយជាអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់ជ្រាបទ្រង់ឃើញទ្រង់ត្រាស់ហើយនេះប្រកាសជាទ្រង់ស្ដែងត្រូវពិតហើយ
បបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសត្វលោកមិនទៀងតែត្រូវជារៀននាំជួលទៅរោគមរណៈពិតមែនបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនតែក្នុងរាជត្រកូលនេះមានពួកពលដំរីផងពួកពលសេះផងពួកពលរត់ផងពួកពលខ្មែរជាងផងចាំការពារសេចក្តីអន្តរាយដល់ខ្ញុំដែរព្រះរដ្ឋបាលដ៏ចម្រើនសម្ដែងថាសត្វលោកមិនមានគ្រឿងការពារមិនមានទីពឹងបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសេចក្តីនៃភាសិតនេះតើត្រូវជួលដល់ប្រកាសដូចម្ដេចបបិទ្ធមហារាជព្រះអង្គសម្គាល់សេចក្តីនោះដូចម្ដេចព្រះអង្គធ្លាប់មានអាពាធទាល់តែស្ទុំដាបលើទីបន្ទុំខ្លាត់ដែរឬបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនខ្ញុំធ្លាប់មានអាពាធទាល់តែដាបនៅលើបន្ទុំដែរបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនជួនណាពួកមិត្តអាមាតញាតសាលោហិតឈរចោមរំខ្ញុំនិយាយថាព្រះបាទក៏រុះទ្រង់នឹងសោយទីវគុតឥឡូវនេះព្រះបាទក៏រុះទ្រង់នឹងសោយទីវគុតឥឡូវនេះបបិទ្ធមហារាជព្រះអង្គសម្គាល់សេចក្តីនោះដូចម្ដេចព្រះអង្គបានពួកមិត្តអាមាតញាតសាលោហិតទាំងនោះដោយការអង្វរឲ្យជួយថាពួកមិត្តអាមាតញាតសាលោហិតដ៏ចម្រើនរបស់អញចូលនាំគ្នាមកសូមឲ្យអ្នកទាំងអស់គ្នារំលែកយកវេទនានោះដែលជាហេតុឲ្យខ្ញុំសោយវេទនាបានស្រាលបន្តិចដូចនេះដែរឬឬក៏ព្រះអង្គសោយវេទនាតែមួយព្រះអង្គឯងទេបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនខ្ញុំមិនបានពួកមិត្តអាមាតញាតសាលោហិតទាំងនោះដោយសេចក្តីអង្វរថាសូមឲ្យអ្នកទាំងអស់គ្នារំលែកយកវេទនានេះដែលជាហេតុឲ្យខ្ញុំបានសោយវេទនាស្រាលបន្តិចដូចនេះទេមានតែខ្ញុំត្រូវសោយវេទនានោះតែម្នាក់ឯងប៉ុណ្ណោះបបិទ្ធមហារាជត្រង់ពិតថាសត្វលោកឥតមានគ្រឿងការពារឥតទីពឹងនេះឯងដែលព្រះមានជោគជាព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ទ្រង់សម្ដែងយកហេតុនោះដែលអាត្មាភាពបានដឹងបានឃើញបានលឺហើយចេញចាកផ្ទះទៅបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនអស្ចារ្យណាស់បបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនហេតុដែលមិនធ្លាប់កើតស្រាប់តែកើតមានពាក្យថាសត្វលោកមិនមានគ្រឿងការពារមិនមានទីពឹងដែលព្រះមានព្រះភាជាអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ទ្រង់សម្ដែងហើយនេះពិតជាសុភាសិតដែលត្រឹមត្រូវបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនព្រោះថាសត្វលោកមិនមានគ្រឿងការពារមិនមានទីពឹងពិតមែនបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនតែក្នុងរាជត្រកូលនេះមានប្រាជ្ញាតាំងនៅលើផែនដីខ្លះតាំងនៅលើធ្នើខ្លះព្រះរដ្ឋបាលដ៏ចម្រើនសម្ដែងថាសត្វលោកសុទ្ធតែមានអ្វីជារបស់ខ្លួនត្រូវតែលះបង់របស់ទាំងពួងទៅដូច្នេះបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសេចក្តីនៃធាតសិទ្ធនេះតើត្រូវជួលដោយប្រកាសដូចម្ដេចបបិទ្ធវេរិសម្ភាព្រះអង្គសម្គាល់សេចក្តីនោះថាដូចម្ដេចឥឡូវនេះព្រះអង្គបានឆ្អែតស្កប់ស្កល់សពគ្រប់ឲ្យគេបម្រើដោយកម្មគុណទាំង5យ៉ាងណាតើទៅលោកខំមុខទៀតព្រះអង្គនឹងបានដូចបំណងថាអាត្មាអញគង់បានឆ្អែតស្កប់ស្កល់សពគ្រប់ឲ្យគេបម្រើដោយកម្មគុណទាំង5នេះឯងយ៉ាងនោះទៀតដែរឬឬក៏ពួកជនដតីនឹងគ្រប់គ្រងភោគៈសម្បត្តិនេះជំនួសចំណែកព្រះអង្គនឹងទ្រង់ស្ដាយទៅតាមយថាកម្មបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនឥឡូវខ្ញុំបានឆ្អែតស្កប់ស្កល់សពគ្រប់ឲ្យគេបម្រើដោយកម្មគុណទាំង5យ៉ាងណាដល់ទៅខាងមុខខ្ញុំនឹងមិនបានដូចបំណងថាខ្ញុំគង់បានឆ្អែតស្កប់ស្កល់សពគ្រប់ឲ្យគេបម្រើដោយកម្មគុណទាំង5នេះឯងយ៉ាងនោះទៀតទេតាមពិតពួកជនដតីគ្រប់គ្រងភោគៈសម្បត្តិជំនួស
ចំណែកខាងខ្ញុំនឹងទៅតាមយថាកម្មបបិទ្ធមហារាជត្រង់ពាក្យថាសត្វលោកសុទ្ធតែគ្មានអ្វីជារបស់ខ្លួនតែតែលះបង់របស់ទាំងអស់នេះឯងដែលព្រះមេត្តបុណ្យជាអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ទ្រង់ត្រាស់កំតៅយកខែតនោះដែលអាត្មាភាពបានដឹងផងបានឃើញផងបានឮផងហើយចេញចាក់ទៀះទៅបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនអស្ចារ្យណាស់បបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនហេតុដែលមិនធ្លាប់កើតត្រាប់តែកើតមានពាក្យថាសត្វលោកសុទ្ធតែមិនមានអ្វីជារបស់ខ្លួនសុទ្ធតែលះបង់នៅរបស់ទៅពួងហើយទៅដែលព្រះមេត្តបុណ្យជាអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ទ្រង់សម្ដែងហើយនេះពិតជាសុភាសិតដែលត្រឹមត្រូវបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនព្រោះថាសត្វលោកសុទ្ធតែមិនមានអ្វីជារបស់ខ្លួនត្រូវតែលះបង់នៅរបស់ទាំងពួងហើយទៅមែនបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនដែលលោកម្ចាស់សម្ដែងថាសត្វលោកសុទ្ធតែមានសេចក្តីខ្វះខាតមិនចេះឆ្អែតជាខ្ញុំនៃតណ្ហាបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនសេចក្តីនៃភាសិតនេះតែត្រូវជួលដោយប្រកាសដូចម្ដេចបបិទ្ធមហារាជព្រះអង្គសម្គាល់សេចក្តីនោះថាដូចម្ដេចព្រះអង្គគ្រប់គ្រងដែនគោរុដែលជាដែនស្រុកដំហើយឬបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនខ្ញុំគ្រប់គ្រងដែនគោរុដែលជាដែនស្រុកដំមែនបបិទ្ធមហារាជព្រះអង្គសម្គាល់សេចក្តីនោះដូចម្ដេចបរោះដែលព្រះអង្គក្នុងទីនេះដែលគួរជឿពាក្យគួរទទួលស្ដាប់ពាក្យបានមកអំពីទិសខាងកើតបរោះនោះចូលមកគាល់ព្រះអង្គហើយក្រាបបង្គំទូលយ៉ាងនេះថាបបិទ្ធមហារាជសូមទ្រង់ព្រះមេត្តាប្រោសសូមព្រះអង្គជ្រាបខ្ញុំព្រះអង្គទើបនឹងមកអំពីទិសខាងកើតបានឃើញជនបទធំក្នុងជនបទនោះជាជនបទមមួនស្ដុកស្ដំមានជនច្រើនមានមនុស្សកកក្នុងជនបទនោះមានពួកពលដំរីពលសេះពលរត់និងពលថ្មើរជើងជាច្រើនក្នុងជនបទនោះមានភ្លុកនិងស្បែកជាច្រើនក្នុងជនបទនោះមានមាសប្រាក់ដែលគេមិនទាន់ធ្វើខ្លះធ្វើរួចហើយខ្លះជាច្រើនក្នុងជនបទនោះមានបរិវារស្ត្រីជាច្រើនព្រះអង្គអាចនឹងច្បាំងចុងបានដោយកម្លាំងពលត្រឹមប៉ុណ្ណោះបបិទ្ធមហារាជសូមព្រះអង្គច្បាំងយកតើព្រះអង្គនឹងធ្វើជនបទនោះដូចម្ដេចបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនខ្ញុំត្រូវតែច្បាំងបណ្ដាំយកជនបទនោះមកគ្រប់គ្រងឲ្យបានបបិទ្ធមហារាជព្រះអង្គសម្គាល់សេចក្តីនោះថាដូចម្ដេចបរោះដែលព្រះអង្គក្នុងទីនេះដែលគួរជឿពាក្យគួរស្ដាប់ពាក្យបានមកអំពីទិសខាងលិចអំពីទិសខាងជើងអំពីទិសខាងត្បូងអំពីប្រទេសខាងនាយសមុទ្របរោះនោះចូលមកគាល់ព្រះអង្គហើយក្រាបបង្គំទូលយ៉ាងនេះថាបបិទ្ធមហារាជសូមទ្រង់ព្រះមេត្តាប្រោសសូមព្រះអង្គទ្រង់ជ្រាបខ្ញុំព្រះអង្គទើបនឹងមកអំពីប្រទេសខាងនាយសមុទ្របានឃើញជនបទធំនៅក្បែរសមុទ្រនោះជាជនបទស្រុកស្ដំមមួនមានជនច្រើនមានមនុស្សកកក្នុងជនបទនោះមានពលដំរីពលសេះពលរត់និងពលថ្មើរជើងច្រើនក្នុងជនបទនោះមានភ្លុកនិងស្បែកច្រើនក្នុងជនបទនោះមានមាសប្រាក់ដែលគេរចនាហើយខ្លះមិនទាន់រចនាខ្លះជាច្រើនក្នុងជនបទនោះមានបរិវារស្ត្រីច្រើនព្រះអង្គអាចច្បាំងយកដោយពលត្រឹមប៉ុណ្ណោះបបិទ្ធមហារាជសូមព្រះអង្គច្បាំងយកតើព្រះអង្គនឹងធ្វើជនបទនោះដូចម្ដេចបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនខ្ញុំត្រូវតែច្បាំងដណ្ដើមយកជនបទនោះគ្រប់គ្រងឲ្យបាន
ព្រះរដ្ឋបាលស្វែងប្រពន្ធថាបពុតមហារាជពាក្យថាសត្វលោកសុទ្ធតែខ្វះខាតមិនចេះឆ្អែតជាខ្ញុំនៃតណ្ហានេះឯងតែព្រះមានជោគជាព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ទ្រង់ត្រាស់សម្ដែងយកខិតនោះដែលអាស្មាធិបបានដឹងបានឃើញបានលឺហើយចេញចាក់ផ្ទះមកបួសបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនអស្ចារ្យណាស់បបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនមិនដែលមានឡើយពាក្យដែលថាសត្វលោកសុទ្ធតែមានសេចក្តីខ្វះខាតមិនចេះឆ្អែតសុទ្ធតែជាខ្ញុំនៃតណ្ហាដែលព្រះមេត្តាបន់ជាអរហន្តសម្មាសម្ពុទ្ធព្រះអង្គនោះទ្រង់ជ្រាបច្បាស់ឃើញច្បាស់ទ្រង់សម្ដែងហើយនេះពិតជាសុភាសិតដែលត្រឹមត្រូវបបិទ្ធព្រះរដ្ឋបាលដ៏ចម្រើនព្រោះថាសត្វលោកសុទ្ធតែមានសេចក្តីខ្វះខាតមិនចេះឆ្អែតសុទ្ធតែជាខ្ញុំនៃតណ្ហាពិតមែនបន្ទាប់អំពីការសន្ទនាជាមួយនឹងព្រះបាទក៏រប់ហើយព្រះរដ្ឋបាលទេបានសម្ដែងធម្មកថាតទៅទៀតដូចមាននៅក្នុងគម្ពីរមជ្ឈិមនិកាយមជ្ឈិមបណ្ឌសករដ្ឋបាលសូត្រនិងក្នុងគម្ពីរខុទ្ទកនិកាយធេរវាទថាថាអ្នកចូលមើលនៅអត្ថភាពដែលធ្វើឲ្យវិចិត្រជាទីប្រជុំនៃតំបៅដែលតាំងឡើងព្រមហើយដោយឆ្អឹង300កំណាត់ជាអត្ថភាពក្តៅក្រហាយឯជនពាលត្រេះរិះដោយច្រើនជាអត្ថភាពមិនទៀងទាត់ស្ថិតស្ថេរអ្នកចូលមើលនៅរូបដែលធ្វើឲ្យវិចិត្រដោយកែវមណីនិងកុណ្ឌលដែលឆ្អឹងនឹងស្បែករូបរិទ្ធហើយរូបនោះរមែងល្អដោយសារសម្ពុទ្ធទាំងឡាយជើងទាំងឡាយលាបដោយលក្ខស្រស់មុខលាបដោយគ្រឿងលម្អិតអាចញ៉ាំងជនពាលឲ្យវង្វេងតែមិនអាចញ៉ាំងបុគ្គលអ្នកស្វែងរកនៅត្រើយគឺព្រះនិព្វានឲ្យវង្វេងបានទេសក់ទាំងឡាយដែលគេរចនាដូចជាក្រឡាចក្រត្រង់ភ្នែកទាំងឡាយលាបដោយថ្នាំសម្រាប់បន្តភ្នែកអាចញ៉ាំងជនពាលឲ្យវង្វេងតែមិនអាចញ៉ាំងបុគ្គលអ្នកស្វែងរកនៅត្រើយគឺព្រះនិព្វានឲ្យវង្វេងបានឡើយកាយស្អុយដែលគេតាក់តែងឲ្យដូចជានាលសម្រាប់ដាក់ថ្នាំបន្តដែលគេវិចិត្រហើយថ្មីថ្មីអាចញ៉ាំងជន់ពីលឲ្យវង្វេងតែមិនអាចញ៉ាំងបុគ្គលអ្នកស្វែងរកនៅត្រើយគឺព្រះនិព្វានឲ្យវង្វេងបានឡើយព្រានមរឹកដាក់នៅអន្ទាក់មរឹកក៏មិនបានប៉ះពាល់នៅអន្ទាក់ហើយទីនៅចំណីការដែលព្រានមរឹកកំពុងកន្ទុះកន្ទែងក៏បើចេញទៅយ៉ាងណាមិញពួកយើងក៏ដើរចេញទៅយ៉ាងនោះដែរអន្ទាក់របស់ព្រានមរឹកដាច់ហើយមរឹកក៏មិនប៉ះពាល់នៅអន្ទាក់ហើយទីនៅចំណីកាលពេលមរឹកកំពុងសោកស្ដាយក៏បោលចេញទៅយ៉ាងឡាមិញពួកយើងក៏ដើរចេញទៅយ៉ាងនោះដែរអាត្មាបានឃើញនៅមនុស្សទាំងឡាយបរិបូរដោយទ្រព្យសម្បត្តិក្នុងលោកពួកមនុស្សទាំងលោកលោកបានទ្រព្យកប់ចិត្តហើយមិនឲ្យដល់បុគ្គលណាមួយឡើយព្រោះតែសេចក្តីវង្វេងពួកមនុស្សបានទ្រព្យហើយក៏ធ្វើនឹងការសន្សំទុកទាំងប្រាថ្នាក្នុងការដ៏លើសលប់ព្រះរាជាឈ្នះនៅផែនដីដែលព្រះអង្គរៀបចំបានហើយនៅគ្រប់ក្រុងផែនដីមានសាគរជាទីបំផុតមានសភាពមិនឆ្អែតនិងត្រូវសមុទ្រខាងអាយក៏ប្រាថ្នានៅត្រូវសមុទ្រខាងនាយព្រះរាជាក្តីពួកមនុស្សដតេច្រើនអ្នកក្តីមិនទាន់ប្រាសចាកតណ្ហារមែងដល់នៅសេចក្តីស្លាប់គឺថាជាអ្នកមានសេចក្តីខ្វះខាតលះបង់រាងកាយព្រោះថាសេចក្តីឆ្អែតដែលកើតទាំងឡាយក្នុងលោកមិនមានឡើយពួកញាតិរំសាយសក់កន្ទុះកន្ទែងចំពោះបុគ្គលដែលស្លាប់ហើយនោះទាំងបាននិយាយថាធ្វើម្ដេចនោះញាតិរបស់យើងទាំងឡាយកុំស្លាប់វិញក៏នាំខ្មោចដែលរុំដោយសម្ពុទ្ធនោះទៅកាត់ជើងកប្រជុំគ្នាដុតក្នុងទីនោះបុគ្គលដែលស្លាប់ទៅហើយនោះត្រូវពួកអ្នកដុតចាក់ដោយឈើសូលដុតបុគ្គលនោះ
លះបង់នូវភពគៈទាំងឡាយមានតែសម្ពុតមួយស្លាប់ទៅញាតិទាំងឡាយក្តីមិត្តទាំងឡាយក្តីឬសម្លាញ់ទាំងឡាយក្តីជាទីពឹងមិនមានទេពួកទេវាអ្នកត្រូវទទួលមរតករមែងនាំទៅលើទ្រព្យរបស់សត្វដែលស្លាប់នោះចំណែកសត្វដែលស្លាប់នោះក៏ទៅតាមយថាកម្មទ្រព្យតិចតួចកូនប្រពន្ធមានប្រាក់និងដែនក៏មិនមែនជាប់ទៅតាមសត្វដែលស្លាប់នោះទេបុគ្គលមិនមែនបាននៅអាយុវែងដោយសារទ្រព្យទេទាំងមិនមែនកំចាត់បង់នៅជារាដោយសារទ្រព្យបានដែរព្រោះអ្នកប្រាជ្ញទាំងឡាយបានពោលនៅជីវិតនោះថាតិចមិនទៀងមានការប្រែប្រួលទៅជាធម្មតាជនទាំងឡាយអ្នកស្រុកស្ដំនិងអ្នកតបក្ររមែងប៉ះពាល់នៅខាសៈមិនជាទីប្រាថ្នាបុគ្គលពាលនៅអ្នកប្រាជ្ញរមែងប៉ះពាល់ដូចគ្នាប៉ុន្តែបុគ្គលពាលបើមានសេចក្តីទុកបៀតបៀនហើយរមែងដេកសោកស្ដាយព្រោះភាពនៃខ្លួនពាលឯអ្នកប្រាជ្ញបើទុកជាប៉ះពាល់នៅខាសៈក៏មិនបានយកញ័រព្រោះហេតុលោកបុគ្គលបាននៅព្រះនិព្វានជាទីបំផុតនៃភពក្នុងលោកនេះដោយបញ្ញាណាបញ្ញានោះជាធម្មជាតិប្រសើរជាងទ្រង់ត្បិតបុគ្គលទាំងឡាយមិនទាន់បានសម្រេចប្រយោជន៍រមែងធ្វើនៅបាបកម្មទាំងឡាយក្នុងភពតូចនិងភពធំព្រោះតែមោហៈបុគ្គលណាបានធ្វើបាបកម្មក៏ដល់នឹងការអន្ទូលទៅមករមែងចូលទៅកាន់គាត់នឹងបរលោកបុគ្គលអ្នកអប្រាជ្ញាឯទៀតកាលបើជឿបុគ្គលអ្នកធ្វើបាបកម្មនោះក៏ទៅកាន់គាត់នឹងបរលោកចៅអ្នកមានធាត់ដល់លាមកដែលគេចាប់បានត្រង់មុខដំណរនៃផ្ទះរមែងក្តៅក្រហាយដែលកម្មរបស់ខ្លួនយ៉ាងណាមិញសត្វអ្នកមានធាត់ដល់លាមកលុះស្លាប់ទៅរមែងក្តៅក្រហាយក្នុងការខំមុខដោយកម្មរបស់ខ្លួនយ៉ាងនោះដែរការទាំងឡាយដ៏វិចិត្រមានរសឆ្ងាញ់ជាទីរីករាយនៃចិត្តតែញោមយីចិត្តដោយសភាពផ្សេងផ្សេងបបិទ្ធមហារាជហេតុនោះអាត្មាភាពឃើញទោសក្នុងកម្មគុណទាំងឡាយទើបចេញទៅបួសសត្វទាំងឡាយទោះក្មេងក្តីចាស់ក្តីតែបែកគ្នានៅសរីរៈដូចជាផ្កាឈើជ្រុះចាក់ដើមបបិទ្ធមហារាជអាត្មាភាពបានឃើញនៅរបស់មន្តៀងនេះឯងបានជាចេញបួសភាពជាសមណៈមិនសូវខុសផ្លាត់ជារបស់ប្រសើរលើសលប់អាត្មាភាពបុរសធាបានប្រកបសេចក្តីប្រតិបត្តិក្នុងសាសនានៃព្រះជានស្រីបព្វជារបស់អាត្មាភាពមិនមានទោសអាត្មាភាពបរិភពភុជជនមិនមានបំណុលទេអាត្មាភាពឃើញកម្មទាំងឡាយហាក់ដូចជាភ្លើងឆេះសពហើយឃើញជាតិរូបហាក់ដូចជាគ្រឿងសត្រាវុធឃើញហេតុនាំមនុស្សទុកតាំងតែអំពីការចុះចាប់បដិសន្ធិក្នុងគរឃើញនៅភ័យធំក្នុងនរកទាំងឡាយអាត្មាភាពឃើញនៅទោសនេះឯងក៏បាននៅសេចក្តីសង្វេគក្នុងកាលនោះអាត្មាភាពនឹងឯងជាអ្នកត្រូវសមុតហើយក្នុងកាលនោះឥឡូវនេះបានដល់ហើយនៃការអស់ទៅនៃអសវៈព្រះសាស្តាអាត្មាភាពបានបម្រើហើយព្រះពុទ្ធសាសនាអាត្មាភាពក៏បានធ្វើហើយគេរៈដល់ខ្លួនអាត្មាភាពបានដាក់ចុះហើយតណ្ហាជាគ្រឿងនាំសត្វទៅកាន់ភពអាត្មាភាពបានដកចោលហើយកុលបុត្របានចេញចាក់ផ្ទះចូលមកកាន់ភ្នួរដើម្បីប្រយោជន៍ណាប្រយោជន៍នោះគឺការអស់ទៅនៃសង្ឃយោជនៈទាំងពួងអាត្មាភាពក៏បានដល់ហើយក្រោយពីព្រះរដ្ឋបាលភេបានពោលគាថានេះហើយក៏បានស្នាក់អាស្រ័យនៅក្នុងផលកោតិតនិគមក្នុងការដ៏សំគួរហើយបានត្រឡប់ទៅរកព្រះមហាមនីទៀតដោយអាស្រ័យគុណគឺសេចក្តីល្អរបស់លោកដែលជាអ្នកបួសដោយសទ្ធាទាំងជាអ្នកធ្លាប់បានថ្វាយមហាទានតាំងចិត្តអធិដ្ឋានយ៉ាងក្រៃលែងទុកក្នុងទីចំពោះព្រះភ័ក្រនៃព្រះបទមុទ្ទរៈលំដាប់នោះព្រះភ័ក្រកវីទ្រង់គង់ប្រថាប់នៅកណ្ដាលព្រះអរិយសង្ឃសាវកទើបទ្រង់តែងតាំងព្រះរដ្ឋបាលភេទុកក្នុងតំណែងដ៏ប្រសើរជាងភិក្ខុទាំងឡាយអ្នកបួសដោយសទ្ធាក្នុងព្រះពុទ្ធសាសនានេះចំណែកគុណគឺសេចក្តីល្អក្នុងអតីតជាតិរបស់ព្រះរដ្ឋបាលភេនោះមានទៀតដែលមានប្រកាសនៅក្នុងគម្ពីរ
ខុទ្ទកនិកាយអបទានថាព្រះថេរៈបានដំណើរជីវប្រវត្តិរបស់លោកក្រោយពីបានជាព្រះអរហន្តហើយមានសេចក្តីថាខ្ញុំបានស្វែងតម្រិះដល់ប្រសើរមានភ្លុកងោដូចចន្ទូលមានផ្លូវដ៏មមួនដល់ព្រះលោកនាថព្រះនាមបតមន្តរៈដ៏ឆ្នើមក្នុងលោកព្រះអង្គមិនញាប់ញ័រដល់លោកធម៌តម្រិះនោះមានស្វេតឆាតសម្រាប់ប្រដាប់មានពេទ្យសម្រាប់ជាបាលមានបរិសសម្រាប់រក្សាខ្ញុំកាត់ផ្លែរបស់ទាំងលោកលក់ចំណាយធ្វើអារាមរបស់ព្រះសង្ឃខ្ញុំបានធ្វើប្រសាទអស់ប្រាក់54,000ធ្វើទានដូចជាទឹកចំនួនដ៏ធំហើយវាថ្វាយព្រះមហាមនីព្រះតេជាភូមានជាជាងធំជាបុគ្គលប្រសាទ្រង់អនុមោទនាញាងជន់ទាំងពួងឲ្យរីករាយសម្ដែងនៅអមតៈនិព្វានព្រះពុទ្ធជានិច្ចុព្រះនាមបតមុត្តរៈគង់នៅកណ្ដាលភិក្ខុសង្ឃទ្រង់ជាកតទានរបស់ខ្ញុំនោះហើយសម្ដែងគាថាទាំងឡាយនេះថាកុលបុត្រនេះបានធ្វើប្រសាទអស់ប្រាក់54,000ថ្វាយតថាគតតថាគតនឹងសម្ដែងនូវផលនៃទានរបស់កុលបុត្រនោះអ្នកទាំងឡាយចូលស្ដាប់តថាគតសម្ដែងចប់ផ្ទះមានកំពូលចំនួន18,000នឹងកើតឡើងសម្រាប់កុលបុត្រនោះផ្ទះមានកំពូលទាំងនោះសុទ្ធតែជាវិការៈនៃមាសទាំងអស់កើតឡើងក្នុងវិមានដ៏ដំកុលបុត្រនេះនឹងសោយជាទេវរាជធំជាងទេវតាអស់50ដងនឹងបានជាស្ដេចចក្រពត្តិអស់58ដងក្នុងកាត់ទី1សែនព្រះសាស្តាព្រះនាមគុដំកាត់ក្នុងឱកាសកត្រកូលនឹងត្រាស់ដឹងក្នុងលោកថានោះកុលបុត្រនេះនឹងចតិចទេវលោកត្រូវកុសលមូលដាស់ទឿននឹងកាត់ក្នុងត្រកូលស្ដុកស្ដំមានភពកិច្ចច្រើនកុលបុត្រនោះឈ្មោះរតបាលោកកើតជាខាងក្រោយមកក៏ចេញបួសត្រូវកុសលមូលដាស់ទឿននឹងបានជាសាវកនៃព្រះសាស្តាព្រះនាមគុដំនោះកុលបុត្រនោះឯងមានចិត្តបញ្ជូនទៅកាន់សេចក្តីជាជាមជាអ្នកមានចិត្តស្ងប់មិនមានឧបតិកិលេសកំណត់ដឹងនៅអាសវៈទាំងពួងជាអ្នកមិនមានអាសវៈនិងបរិនិព្វានខ្ញុំក្រោកទៅសាធ្នួលះចោលភុគៈសម្បត្តិខ្ញុំមិនមានសេចក្តីស្រឡាញ់ភុគៈសម្បត្តិទុកដូចជាដុំទឹកមាត់សេចក្តីជាជាមរបស់ខ្ញុំគួរនាំទៅនៅធុរៈជាទីនាំមកនៅធម៌ដ៏ផ្សេងចយុគៈឥឡូវនេះខ្ញុំត្រួតត្រងរាងកាយដែលជាទីបំផុតក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធបដិសន្ធិ4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ព្រះសម្ពុទ្ធខ្ញុំបានបដិបត្តិហើយនេះជាផលគឺសេចក្តីល្អរបស់ព្រះរតបាលទេដែលលោកបានសន្សំទុកអំពីអតីតជាតិទើបធ្វើឲ្យលោកបានសម្រេចតំណែងដ៏ប្រសើរជាងភិក្ខុទាំងឡាយជាអ្នកចេញបួសដោយសទ្ធាក្នុងព្រះសាសនានេះកាលបើលោកត្រួតត្រងអាយុសង្ខារមកដល់កាលបន្សំគួរហើយក៏រំលត់ខណ្ឌបរិនិព្វានទៅជីវៈប្រវត្តិរបស់ព្រះរតបាលទ្ធេចប់សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា